ចាក់គីឡូធ្លាប់មានអ្នកទៅហើយគេត្រឡប់មកវិញហើយគេអត់មានបញ្ហាអីទេគេដល់ពេលត្រូវត្រឡប់មកមួយឆ្នាំអីគេអាចមកលេងផ្ទះបានទេអញ្ចឹងណាគេអាចសុំមកលេងផ្ទះកន្លះខែអញ្ចឹងបានហើយតែបើសិនជាបានស្គាល់ឈ្មោះថាផនភាពអាយុ37ឆ្នាំអានឹងជួយអ្នកស្ដាប់តាក់ទងមកយើងផងអ៊ំមកនេះមិនយកថតកូនមកឯង អត់មានរូបថតទេ អត់មានរូបថតហ្មងឬអ៊ំភ្លេចយកមកអ៊ំ អត់មានហ្មង ចុះបានរៀបការអត់មានរូបថតរៀបការអី រៀបការហ្នឹងថៅតិចវាខ្ទីវាវៃថៃតអស់ហើយអាប្តីវានោះ អូចាតិចប្តីនឹងយកប្រពន្ធទៅលក់ឲ្យក្រុមហ៊ុននឹងឲ្យទៅធ្វើការនៅម៉ាឡេទៅ ព្រោះអ៊ំស្អីក៏អត់ដឹងព័ត៌មាននេះច្បាស់ទាំងអស់ អ៊ំអត់ដឹងទេហើយខាងប្តីគេអត់មានទទួលខុសត្រូវអីទេព្រោះពេលឡើងពេលឡើងអឺជិះឡានទៅហ្នឹងប្តីអ្នកជូនទៅ ចា ឥ ឡូវយើងកំពុងកើតការសង្ស័យហីព្រោះមិនមែនទេធម្មតាជ្រាបវាគំនិតអាក្រក់បន្តិចអញ្ចឹងណាព្រោះបើគាត់អត់ខ្វល់ខ្វាយពាក់ព័ន្ធអីសោះអញ្ចឹងបារម្ភតិចខាងប្តីនឹងលក់ប្រពន្ធឲ្យទៅម៉ាឡេហ្នឹងទៅ ចា ហ្នឹងអរគុណឥឡូវសូមជួបជាមួយកូនគាត់ព្រោះយើងតាក់ទងទៅខាងប្រទេសម៉ាឡេបានហើយឡូជំរាបសួរ ឡូបង ចាជំរាបសួរបងឈ្មោះផនភាពមែន ចាចាខ្ញុំនៅផនភាព ចាឈ្មោះផនភាពអបងបងឯងនៅឥឡូវនេះបងឯងកំពុងស្ថិតនៅក្នុងប្រទេសម៉ាឡេមែនបងនៅក្នុងខេត្តណាដឹងហ៎ ខ្ញុំខ្ញុំបងស្រីខ្ញុំអត់ដឹងខេត្តណាខេត្តណាខ្ញុំអត់ចេះនិយាយភាសាទេខ្ញុំចេះស្ដាប់បានតិចតិច ចា អត់ដឹងថាទៅហៅអត់ នៅនៅនៅនឹងឬនៅភូមិឥឡូវហ្នឹងនៅនៅនៅថានៅម៉ាឡេឬនៅភូមិតោះបងស្រីហា នៅគុំនៅម៉ាឡេនៅម៉ាឡេ នៅម៉ាឡេនៅចិត្តជនជាតិភូមិម្នាក់ហ្នឹងហ៎ ចាកំណៅកំពុងតែហូបបាយ អញ្ចឹងកំពុងអានបន្តិចទៀតធីមខ្ញុំក៏ចេញក្រុមការងាររបស់ ABC មានអ្នកចេះនិយាយថៃចេះនិយាយភូមាចាំមើលសារឲ្យនិយាយមើលនិយាយបានអត់ប៉ុន្តែកំតនអាកំតនអាណាកំតនអាអបងឯងបងឯងបងឯងជួយរៀបរាប់រឿងរ៉ាវឲ្យពួកខ្ញុំបានដឹងសិនបានទេថាម៉េចបងរឿងរឿងដែលកើតឡើងហ្នឹងបងឯងទៅដល់ម៉ាឡេហ្នឹងមិនខ្លះបងឯងជួយនិយាយមក ចាអឺខ្ញុំមកធ្វើការម៉ាឡេអីចឹងយកខ្ញុំមកធ្វើការម៉ាឡេហ្នឹងកំណត់2ឆ្នាំ2ឆ្នាំខ្ញុំខ្ញុំតាំងខែ គេកំណត់ឲ្យបងឯងទៅធ្វើការនៅនឹងហ្នឹង2ឆ្នាំអញ្ចឹងណោះ 2ឆ្នាំ ហ្នឹងហើយ អត់ពេលចាដល់ពេលខ្ញុំធ្វើការកន្លែងហ្នឹង2ឆ្នាំបាន2ឆ្នាំខ្ញុំធ្វើបាន1ឆ្នាំកន្លះអឺវាហត់ពេកណាមួយកកាយមកស្ដីឲ្យដូចស្អីខ្ញុំខ្ញុំវាអត់ទៅចេះស្ដាប់អត់បានណោះគេនិយាយការខ្ញុំស្ដាប់បានតិច គេស្ដីឲ្យពេកមិនទៀត ចាខ្ញុំខ្ញុំលក់លក់ខ្ញុំលក់លក់ឃើញខ្មែរខ្មែរគ្នាឯងផ្ទះហ្នឹងគេលក់ដោ អូចា ចាទៅលក់អីវ៉ាន់ណាលក់ចាក់ហួយ ចាចា ហើយខ្ញុំហត់ណាស់ខ្ញុំខ្ញុំធ្វើការតាំងពីម៉ោង6ព្រឹករហូតដល់ម៉ោង2 10យប់មិនបានដេក អឺព្រះ ធ្វើរហូតធ្វើរហូតមានតំណែងដៃទេហើយស្ដីឲ្យយើងគឺថាវានិយាយភាសាយើងខ្ញុំតាំងអត់បានចឹងហើយវាប្រើខ្ញុំមកយកអានេះខ្ញុំទៅយកអានោះចឹងណាខ្ញុំ អូ ភាសាខ្ញុំមកចេះអីសោះខ្ញុំអត់ចេះអីសោះហ្មង ចា ហើយហើយយកខ្ញុំមកលួចលាក់លួចលាក់អឺបាច់ប៉ូលីសនៅម៉ាឡេហ្នឹងឃើញខ្ញុំចាក់ឲ្យខ្ញុំនៅក្នុងផ្ទះធ្វើការនេះក្នុងផ្ទះ ហ្នឹងហើយចានៅតែក្នុងផ្ទះធ្វើការរហូតទៅអត់ដែលបានចេញតាណាអីសោះហ្មងណោះ ចា ឈប់ឈប់ឈប់ឥឡូវកំពុងអញនិយាយតទៀតមិញភ្លេចសួរក្រុមហ៊ុនដែលបងទៅឈ្មោះក្រុមហ៊ុនអីដែរបង អូបងស្រីអើយក្រុមហ៊ុនខ្ញុំអត់ដឹងក្រុមហ៊ុនអីក្រុមហ៊ុនហ្នឹងមិនមែនក្រុមហ៊ុនចេញមុខចេញមាត់ក្រុមហ៊ុនដល់ជួផ្ទះគេលុយលាក់លុយលាក់មិនទេខ្ញុំខ្ញុំដូចឆ្ងល់ខ្ញុំថាអូខ្ញុំថាចាញ់បោកគេខ្ញុំខ្ញុំគិតតាំងពីនៅក្នុង ចុះបើគិតអញ្ចឹងដែរទៅធ្វើអីបង ចា ចុះបើគិតអញ្ចឹងដែរបងឯងទៅធ្វើអី ខ្ញុំមកឃើញយ៉ាងខ្ញុំវាក្រខ្ញុំអត់មានលុយខ្ញុំក្រ ទៅដើម្បីឲ្យចាញ់បោកគេទៅបើយើងក្រហើយយើងទៅឲ្យចាញ់បោកគេឲ្យវេទនាខ្លួនលើដើមអញ្ចឹងទៅ ចាំបងស្រីខ្ញុំមិនដឹងមកស្មានថាគេបោកចឹងអី ហ្នឹងហើយឥឡូវសុំសួរថាលេខទូរស័ព្ទក្រុមហ៊ុនហ្នឹងលេខប៉ុន្មានបង អូអ្នកផ្ទះដឹងអ្នកផ្ទះ អ្នកផ្ទះណាអ្នកផ្ទះហ្នឹងអ្នកណាគេ អ្នកផ្ទះហ្នឹងអឺប្តីខ្ញុំ ប្តីបងឯងនិយាយថាអត់ស្គាល់ទេសួរប្តីបងឯងរួចហើយគាត់ប្រាប់ថាគាត់មិនស្គាល់លេខទេហើយក៏មិនដឹងក្រុមហ៊ុននឹងឈ្មោះអីដែរមិនបាច់តាក់ទងទៅទៀតទេប្តីបងឯង ឥឡូវឥឡូវខ្ញុំឲ្យលេខឲ្យលេខប្តីឲ្យលេខតែចូលលេខប្តីខ្ញុំឲ្យឲ្យគាត់និយាយប្រាប់ថាលេខក្រុមហ៊ុនលេខប៉ុន្មាន បាទឥឡូវកំតនអាលេខនិយាយរឿងលេខប្តីបងឯងនិយាយនិយាយរឿងក្រុមហ៊ុននឹងតទៀតសិនតែក្រុមហ៊ុននឹងមានទីតាំងនៅណាបង អឺដូច ឃុំឫស្សីឃុំឫស្សី ភូមិឫស្សី ខ្ញុំបាត់ទៅចា ភូមិឫស្សីស្ទឹងមានជ័យយ៉ាងនេះណោះ ចាហើយខ្ញុំវាអត់ទៅដឹងអត់ចេះអត់ត ចាឥឡូវអញ្ចឹងណាបងភូមិឫស្សីហើយដឹងតែនៅក្នុងភូមិឫស្សីហើយផ្ទះជួលហ្នឹងនៅម្ដុំកន្លែងណាអីបងដឹងហ៎ចំណាំផ្លូវទៅហ៎ អើយបងស្រីខ្ញុំអត់ទៅដឹងទេពួកខ្ញុំវាមិនបាយទៅមកពេញខ្ញុំ ពេលពេលចិត្តវត្តពោធិញ្ញាណទេស្គាល់វត្តពោធិញ្ញាណទេ ពេលពេលខ្ញុំទៅបន្តិចហ្នឹងគឺពេលខ្ញុំថាខ្ញុំទៅហ្នឹងខ្ញុំស្ដាប់វិទ្យុ ចា ស្ដាប់វិទ្យុហើយគេខ្ញុំទៅដល់កន្លែងលេងឡានច្បាប់ទៅណាកន្លែងស្ពានអាកាសហ្នឹងគឺគឺក្រុមហ៊ុនហ្នឹងគេមកយកខ្ញុំ ស្ដាប់វិទ្យុអីគេបង វិទ្យុអឺខ្ញុំខ្ញុំមកតាមវិទ្យុអាវិទ្យុគេនិយាយ ស្ដាប់ប៉ុស្តិ៍វិទ្យុគេផ្សាយពាណិជ្ជកម្មក្រុមហ៊ុនហ្នឹងមែនទេ ចា អូស្ដាប់តាមប៉ុស្តិ៍វិទ្យុគេផ្សាយពាណិជ្ជកម្មថាមានក្រុមហ៊ុនហ្នឹងនាំទៅខាងប្រទេសម៉ាឡេហើយបងក៏មកតាមក្រុមហ៊ុនហ្នឹងហើយបងមកដល់ខាងស្ពានអាកាសគេជិះឡានមកយកបងអញ្ចឹងណោះ ចា ចាហើយពេលគេជិះឡានមកយកបងហើយដឹងតែមកប្លុកកន្លែងដែលបងមកដល់កន្លែងក្រុមហ៊ុនគេហ្នឹងឈ្មោះថាភូមិឫស្សីតែបងអត់ដឹងថាផ្ទះកន្លែងណាកន្លែងណីទេពេលហ្នឹងបងអត់ចំណាំទេអញ្ចឹងណោះ ចាខ្ញុំអត់ដឹងចាចាអត់ដឹង ចាចាអឺអឺ អត់ស្គាល់ ហ្នឹងហើយហ្នឹងហើយពេលដែលបងទៅទៅគ្នាម៉ាអ្នកបងទៅម៉ាឡេហ្នឹងគ្នាម៉ាអ្នក 7នាក់7នាក់មកទីឡានទីឡានមក ស្រីម៉ានប្រុសម៉ានបង ស្រីទាំង7នាក់ហ្នឹងអត់មានប្រុសទេ ចាស្រី7នាក់ហ្នឹងហ្មង ចា ជិះឡានចុះឥឡូវ6នាក់ទៀតទៅណាបង អូនបងអើយម្ដងនេះបែកឆ្ងាយគ្នាអូអាលីងមិនដឹងអាណាងាប់អាណារស់ឬអាណាស្តុកអាណាមិនស្តុកទៅខ្ញុំអត់ដឹងព្រោះអីពីមកខ្ញុំមកដាក់នៅផ្ទះនេះមួយផ្ទះនេះមួយគេដាក់គ្រប់កន្លែង គេដូរពីនេះទៅនោះពីនោះទៅនេះបដូរគ្រប់ផ្ទះចឹងទៅណោះ ចា ហ្នឹងហើយឥឡូវអញ្ចឹងណោះដោយសារតែបងអត់បានដឹងច្បាស់ថាតើកន្លែងក្រុមហ៊ុនគេនឹងឈ្មោះអីលេខទូរស័ព្ទលេខប៉ុន្មានអីទេឥឡូវយើងបន្តរឿងដែលបងថាគេវាយធ្វើបាបបងវិញពេលដែលបងធ្វើការនៅក្នុងនោះពិបាកពេកមួយឆ្នាំកន្លះបងក៏រត់ចេញមែនទេ ចាខ្ញុំរត់ខ្ញុំខ្ញុំសំបីសំបីតែខ្ញុំមើលចេញទៅក្រៅគូវាមកឲ្យខ្ញុំមើលដែរ គ្រាន់តែមើលក៏អត់បានដែរណោះ ចាបាក់ចិត្តយើងទាំងអស់សំបីតែខ្ញុំមកមើលមើលពួកខ្មែរខ្មែរគេមកទិញអីវ៉ាន់អញ្ចឹងណាមកទិញអង្គមកទិញគេថាគ្រឿងក្រៃស្លាប់ស្លុកអញ្ចឹងណាខ្ញុំឃើញខ្មែរគ្នាឯងខ្ញុំនិយាយអូយើងយើងយើងមានតែក្បាលមួយម្នាក់ឯងយើងមានខ្មែរមក ត្រូវហើយពេលយើងឃើញដូចឃើញបងប្អូនយើងអញ្ចឹង ចាដល់ពេលយើងនិយាយរកមានឲ្យយើងនិយាយរកទេយើងពេកថាអីចឹង ទេប្រាប់ agency ចា ហើយពេលប្រាប់ហើយមិនទៀតបង សុំសុំបីតែតែទូរស័ព្ទមកផ្ទះក៏វាមកឲ្យយើងតែតែឲ្យតែ ឈប់ឈប់ឈប់ពេលបងឯងសុំកាត់បន្តិចមិញណាបងឯងនិយាយថាខាងម្ចាស់ផ្ទះគេហ្នឹងក៏ទេទៅរក agency ហើយពេលហ្នឹង agency និយាយដាក់មិនដាក់បងឬមួយក៏គេមកស្ដីបន្ទោសអីឬគេនិយាយមិនបង អត់ពេលហើយវាស្អីវាថាអីចឹងដល់ពេលអីចឹងមកអីចឹងគម្រាមខ្ញុំវាយខ្ញុំ អូបានវាយបងឯងទៀតហ៎ ចាវាយមានមានស្រីខ្មែរម្នាក់ចេះបកប្រែភាសាចិននិយាយភាសាអង់គ្លេសវាបកប្រែតែខ្មែរម្នាក់ហ្នឹងវាអាអីចិនហ្នឹងយកធ្វើប្រពន្ធ អឺ វាថាវាយកស្រីធ្វើប្រពន្ធចង់អញ្ចឹងណា អឺ ហើយមានស្រីខ្មែរម្នាក់ហ្នឹងវាធ្វើបាបខ្មែរគ្នាឯងណា អឺថប់ទៀត វាអត់ល្អ ហ្នឹងហើយឥឡូវឥឡូវអញ្ចឹងណោះហ្នឹងហើយឥឡូវឥឡូវអញ្ចឹងបងឯងរត់ចេញពីកន្លែងផ្ទះបងឯងរស់នៅហ្នឹងបានប្រហែលថ្ងៃហី តាមតាមខ្ញុំចាំខ្ញុំរត់ខ្ញុំរត់ខ្ញុំរត់ពីដងហ្នឹងខ្ញុំមិនដឹងអី ចារត់ពីរដងហ្នឹងបានទៅជួបជាមួយជនជាតិភូមាហ្នឹងណោះ បានខ្ញុំរត់ទៅខ្ញុំរត់ទៅបានមកយប់រត់ទៅមកយប់ខ្ញុំថាឲ្យទៅបានខ្លាយខ្លាយគ្នាឯងទៅជួយខ្ញុំបានទៅដល់ខ្មែរអញ្ចឹងណា ចាចា អូតែពេលឲ្យគេគេខ្ញុំរត់ទៅតែខោអាវមកកាផ្លែតែលុយ100ទៅគ្មានសំបីតាតែពួកគ្មានមានតែខ្លួនទៅរត់ទៅតាមគេលើកទៅជួយទៅលោកអាចជួយខ្ញុំបានអញ្ចឹងណា ចា ដល់ពេលហើយខ្ញុំទៅពួកគេមិនអាចជួយខ្ញុំបានព្រោះខ្ញុំអត់មានប៉ះពាល់ខ្ញុំអត់មានអីទាំងអស់លុយកាក់គ្រប់គ្នាអីគឺខ្ញុំខ្ញុំក៏ត្រឡប់មកវិញបងស្រីខ្ញុំក៏ត្រឡប់មកវិញខ្ញុំដេកមកយប់ខ្ញុំត្រឡប់មកវិញហ្នឹងឯងខ្ញុំត្រឡប់មកចូលផ្ទះម្ដាយខ្ញុំហើយហ្នឹង ចា ដល់ពេលហើយដល់ពេលហើយ គោតកែងគេគេមិនមិនទទួលខ្ញុំគេថាតែ អាឡូ នៅខាង ឥឡូវចាឥឡូវចាបងបងស្រីអាបងស្រីឈ្មោះថាផនភៀបចាកុំកុំវែងឆ្ងាយពេកបងព្រោះឥឡូវពេលវេលាបើយើងមានកំណត់ណាសំខាន់គឺយើងអត់តន់ចង់ដឹងថារឿងលំអត់យ៉ាងម៉េចទេណោះសូមឲ្យដឹងសិនថាឥឡូវជនជាតិភូមាហ្នឹងសួរមកគាត់មើលគាត់អាចនិយាយភាសាថៃបានទេ ចាបង សួរជនជាតិភូមាហ្នឹងមើលគាត់និយាយភាសាថៃបានទេ អូគាត់អត់ចេះហងប្រទេសភាសាម៉ាឡេអង់គ្លេស អូអង់គ្លេសហ៎អង់គ្លេសតកនិកាវិញឥឡូវឥឡូវបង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 សៃហាសាក់និយាយថៃឥឡូវអនឯងសាក់ឲ្យគាត់ជួបទូរស័ព្ទតិចមើលខណ្ឌស្ដាប់ថៃទៅបានព្រោះជនជាតិភូមាភាគច្រើនហ្នឹងគឺគាត់ជាភាសាថៃអង្គុយមកបងហ្នឹងឲ្យសុំជួបគាត់តិចបានទេ បានបានអឺកាក់ចាំចាំ ฮัลโหล ចាប្រិមកំពុងតាមស្ដាប់ ABC 105 สวัสดีครับ ฮัลโหล ฮัลโหลสวัสดีครับ พี่พูดภาษาไทยได้เปล่า ฮะ พี่พูดภาษาไทยได้เปล่า I know faham bahasa Malay Malaysia Malaysia Can you speak English, sir? Hello, sir, can you speak English? Hello, sir. Can you speak English with me, please? Where are you now, sir? Excuse me, where are you now? Hello អើស្រែមនេះអាកាសនេះអាកាសមើល Hello អូតែទូរស័ព្ទទៅបាត់ហើយប្រិមត្តស្ដាប់ពេលនេះគឺអឺឮសូរថាជនជាតិភូមាហ្នឹងគាត់ចេះនិយាយភាសាភូមាឡាអឺភូមា ភាសានិងភាសា ម៉ាឡេហើយនឹងអអង់គ្លេស អង់គ្លេសចា អមិញហ្នឹងយើងសាកឲ្យបងសាហានិយាយភាសាថៃជាមួយគាត់ព្រោះតាមធម្មតាជនជាតិភូមាភាគច្រើនហ្នឹងគឺគាត់ចេះនិយាយភាសាថៃតែមិញហ្នឹងប្រហែលជាគាត់ចេះនិយាយភាសាថៃត្រូវបងសាហាគាត់និយាយថាម៉េចមិញហ៎គាត់និយាយភាសាភូមាមកហ្មង ចា អអញ្ចឹងគាត់មួយឯងបងសាហាអាចចរចាមកគាត់បានទេឥឡូវហ្នឹងយើងកំពុងចរចាជាមួយគាត់ដើម្បីនិយាយភាសាអង់គ្លេសជាមួយនឹងគាត់បន្តទៀតជាមួយនឹងកញ្ញាកនិកាព្រោះឮសូរតែចេះពីរភាសាសូមអរគុណ sponsor របស់យើងនៅក្នុងកម្មវិធីនេះអរគុណទៅដល់ទឹកជ្រលក់ស៊ូរីចាទឹកជ្រលក់ស៊ូរីគឺអាចតាក់ទងទិញលក់បន្តតាមលេខ012 42 41និង42និងសូមអរគុណទៅដល់ខាងជីសញ្ញាកម្រងគួរស្រូវលោកអ្នកដែលចង់បានជីដែលមានគុណភាពខ្ពស់ស្រាវស្រាប់ទៅលើដំណាំនិងមានអ្នកជំនាញចុះទៅពិនិត្យកសិដ្ឋាននិងដីរបស់លោកអ្នក